ចិនណាចាញ់ក៏រកការកំពុងពេញវ័យបើសិនបានអូនមករួមពីសម័យរៀបនឹងភ្នំឯងមិនដាយសង្ហាសូមផ្ញើសំនៀងតាំងតែក្រឡោកយល់អើយជួយយកបនដាំវាចាទៅស្រាប់នាងផងថាខ្ញុំស្នេហាចង់បានបផាធ្វើជាគូក្រងអអូនបផាមេត្តាទេបានឬមួយឆោមឆ្លៅមិនទុកចិត្តបងបងទោះរៀមនៅឆ្ងាយពីកែ